លក្ខខណ្ឌបង្កើតកិច្ចសន្យាលក្ខខណ្ឌគ្រឹះសំណើនិងស្វ័យការត្រូវគ្នាសំណើគឺជាការស្នើសុំបង្កើតកិច្ចសន្យាដោយមានឆន្ទៈភ្ជាប់មកជាមួយចំណងទយុទ្ធស្វ័យការគឺជាការបង្ហាញឆន្ទៈរបស់អ្នកទទួលសំណើថាយល់ព្រមតាមលក្ខខណ្ឌនៃសំណើលក្ខខណ្ឌទម្រង់កិច្ចសន្យាផ្ទាល់មាត់និងកិច្ចសន្យាលាយលក្ខណ៍អក្សរប្រយោជន៍ចាំបាច់មួយចំនួនចំពោះសំណេរកិច្ចសន្យាជាលាយលក្ខណ៍អក្សរអាចមានទម្រង់ជាលិខិតឯកជនឬលិខិតយថាភូតលក្ខខណ្ឌគ្រឹះសំណើនិងស្វ័យការមានអានុភាពពេលទៅដល់ភាគីម្ខាងទៀតការដកសំណើនិងស្វ័យការប្រែប្រួលទៅតាមលក្ខខណ្ឌអំឡុងពេលនិងរបៀបនៃការធ្វើសំណើកិច្ចសន្យានិងការសន្យាជាមុនលក្ខខណ្ឌទម្រង់ការចុះបញ្ជីកិច្ចសន្យាដើម្បីបង្កើតលក្ខខណ្ឌតាំងគុណវិបត្តិនៃកិច្ចសន្យាផ្ទាល់មាត់គឺពិបាករកភស្តុតាងមកបញ្ជាក់ពេលមានវិវាទអំពីអត្ថភាពនៃកិច្ចសន្យាឬខសន្យានីមួយៗមាត្រា335 1 335 2 335 3 335 4 340ក្រមរដ្ឋវេណី។